តោះអឺមួយមួយដែលជាអ្នកបោះពុំឬក៏លោកគ្រូអ្នកគ្រូដែលប្រើម៉ាស៊ីននេះក្នុង MG 613 623ក៏ដែរនិយាយទៅឲ្យតែម៉ាស៊ីនដែលប្រើទៅយូរអញ្ចេះហើយមានកំប៉ុងទឹកថ្នាំនេះអូខេមានកំប៉ុងអញ្ចឹងបងប្អូនតែងតែជួបបញ្ហាដាច់ទឹកថ្នាំនេះឃើញដាច់ទឹកថ្នាំម៉ាស៊ីននេះខ្ញុំខានប្រើដូចជាមួយអាទិត្យទេអត់ដែលប្រើមើលសភាពម៉ាស៊ីនហ្នឹងអញ្ចឹងចង់ដំណោះស្រាយដើម្បីកាត់បន្ថយការបាញ់ទឹកថ្នាំនេះទិញឧបករណ៍នេះទៅភ្ជាប់ណាមួយគ្រាប់មួយរៀលអញ្ចឹងវាម៉ាស៊ីន MG 613នេះវា6គ្រាប់នេះរាប់អានេះទៅ6គ្រាប់6កំប៉ុងហ្នឹងអស់6ដុល្លារអត់ free ដឹកទេណាបាទទិញចាប់ពី3ឈុតឡើងមិន free ដឹកអញ្ចឹងយើងកាត់អានេះដាក់ទៅអានេះវាដូចជារ៉ូម៉ាណេទឹកទេណាបាទវាមានសទះបាត់បើកមានក្លាពេរបស់វាអញ្ចឹងទឹកវាដឹងតែហូរចូលវាអត់កាត់ហូរចេញហើយមិនមែនតែហូរចូលអលិឡានៅក្នុងក្បាល print នេះអត់ទេបាទអញ្ចឹងវាក៏ទប់ទល់តាមម៉ាស៊ីន print print វាត្រូវការទឹកថ្នាំដើម្បីវាចូលគឺក្បាលបូមបូមវាចាប់ដើមហូរទៅវាមិនចេះហូរអលិឡាទេបាទអញ្ចឹងបញ្ជាក់ឡើងវិញមិនមែនជាហូរអលិឡាមិនភ័យខូច head សើម head ទេអត់ទេទោះតែម៉ាស៊ីនបូមណាម៉ាស៊ីនក្បាលបូមបូមគឺវាចាប់ដើមហូរទៅហើយតោះឥឡូវយើងមកមើលរបៀបរបៀបតឡើងណាអញ្ចឹងអានេះឧបករណ៍ហ្នឹងតែយើងចាប់ដើមតឡើងតើរបៀបតឡើងបងប្អូនដកយកគ្រាប់ទឹកថ្នាំចេញអញ្ចឹងមកបាទឲ្យរកដាស់ជូតមាត់សារាងមួយក្រដាស់ជូតមាត់ណាមានសារាងមានឃ្នៀបមានក្រដាស់ជូតមាត់មកអានេះដូចយើងបាញ់ទឹកថ្នាំអញ្ចឹងបាទអញ្ចឹងយើងបាញ់ពីកំប៉ុងមកអូខេសោកមកយើងគ្រាប់ឲ្យស្រួលណាដើម្បីសម្អាតម៉ាស៊ីនយើងយើងបាញ់មកបាទជំហានបងនេះរបៀបភ្ជាប់អញ្ចឹងយើងបាញ់វាមកបាទបាញ់មកទឹកថ្នាំរត់មកអញ្ចឹងយើងមើលនៅលើនេះឲ្យវាចេញពពុះទឹកថ្នាំមកអស់មកបាទបាញ់ពីកំប៉ុងទឹកថ្នាំមួយមួយពណ៌ពី3សារាងមួយពណ៌ពី3សារាងមកនេះអូខេអញ្ចឹងចាប់ដើមចេញមកទឹកថ្នាំពណ៌ក្រហមចាប់ដើមចេញជ្រាបតិចតិចមកហេនោះចេញមកប៉ុន្តែពេលដែលវាចេញអញ្ចឹងយើងកុំទាន់អាចឈប់បាញ់យើងបាញ់ទៀតបាញ់ដើម្បីឲ្យវាចេញខ្យល់អស់ណាបាញ់ពហិចោលអញ្ចឹងមិនឃើញឃើញពពុះទេបាទបន្ទាប់ពីបងប្អូនបាញ់ទឹកថ្នាំពេញមកហើយយើងចាប់ដើមច្បត់តយូណាបាទច្បត់តយូហ្នឹងយើងយកឃ្នៀបដែលយើងបានយកមកនេះបាទយើងគៀបបាទនេះបាទគៀបអញ្ចឹងតង់ទី1តោះបន្ទាប់មកអូខេទឹកថ្នាំនេះយើងជូតសម្អាតវាឲ្យស្អាតណាបាទដកវាចេញមកកុំឲ្យវាប្រឡាក់ម៉ាស៊ីនបន្ទាប់មកទៀតបងប្អូនត្រូវច្បត់កលៈទី2ណាតយូយើងហ្នឹងច្បត់2កលៈច្បត់ទៅនេះមួយទៀតអូខេអញ្ចឹងមិនថាយើងច្បត់2ច្បត់2កន្លែងនេះដើម្បីយើងកាត់តយូហ្នឹងអញ្ចឹងយើងយកកត្រៃមកយើងកាត់យើងស្មានខ្លួនឯងទៅថាយើងចង់ដាក់នៅត្រង់ណាឥឡូវខ្ញុំយកត្រង់នេះណាខ្ញុំកាត់កាត់តយូហ្នឹងចាប់ពីត្រឹមនេះទៅអូខេបាក់តោះយើងកាត់រួចមកនេះយើងបញ្ឈរវាណាកុំឲ្យទឹកថ្នាំវាហូរហើយអានេះយើងមកចាត់ការតែកន្លែងធ្នេនៅជាប់ជាមួយកំប៉ុងមកបានហើយតោះឥឡូវយើងចាប់ដើមហេហើយយើងហែកមុខវាមកអូខេហែកវាមកយើងមានកញ្ចក់ចាប់ហែកមកបានខ្ញុំអត់កញ្ចក់ខ្ញុំវះហ្នឹងទាញវាមកនេះហេបដាច់វាមកហើយអានេះមិនមែនប្រើបានតែម៉ាស៊ីនហ្នឹងឯងម៉ាស៊ីនយើងខូចយើងដូរទូយើងលើកគ្រាប់ទឹកថ្នាំហ្នឹងលើកទៅទាំងអស់ទៅបានថាវានៅជាប់ជាមួយកំប៉ុងទឹកថ្នាំយើងរហូតទេតែហើយតាក់ទងនេះឧបករណ៍នេះយើងមានលក់ណាអញ្ចឹងពាក់ព័ន្ធនឹងការប្រើខ្ញុំនឹងដាក់វីដេអូទៅជាមួយហើយមានការប្រើប្រាស់សញ្ញាព្រួយខ្ញុំបត់ឲ្យតែបងប្អូនចង់មើលក៏មើលបាននេះនៅនេះសញ្ញាព្រួយនេះបាទចេះនេះនេះនេះវាចាំងនេះសញ្ញាព្រួយឃើញទេនេះអញ្ចឹងមានន័យថាទឹកថ្នាំអាក្នុងកំប៉ុងទៅយកពីកំប៉ុងដោតនៅគល់សញ្ញាព្រួយអាចង់សញ្ញាព្រួយហ្នឹងគឺមកចូលម៉ាស៊ីនយើងអូខេអញ្ចឹងខ្ញុំនឹងដាក់សញ្ញាព្រួយឲ្យមើលហើយបើបងប្អូនចង់ដឹងទេផ្លុំក៏បានដែរនេះយកតារាងហ្នឹងផ្លុំខ្យល់យើងបឺតមកបាទដោតមកផ្លុំមកចេញបើចេញមានន័យថាត្រូវតែបើយើងផ្លុំទៅចាស់មកវិញអត់ចេញទេវាតឹងអញ្ចឹងមានថាខុសហើយអញ្ចឹងទឹកថ្នាំវាអត់ថយអញ្ចឹងយើងដើមដោតតែឥឡូវដើមដោតណានេះដោតនេះមកដោតបញ្ចូលអញ្ចឹងនេះហើយវាមានប្រកាន់ពណ៌ទេព្រោះយើងដោតរួចបានប្រកាន់ពណ៌យើងដាក់តាមដំណើរអញ្ចឹងទៅងាយងាយណាធ្វើអញ្ចឹងគ្រប់ពណ៌នេះអញ្ចឹងទៅពេលដែលយើងបូមវាមកបាទបូមវាពេញណាបញ្ឈរវាអញ្ចេះចុះហើយយើងបូមខ្យល់មកនេះពេញអញ្ចឹងបន្ទាប់ពីវាពេញយើងយើងធ្វើអញ្ចឹងគ្រប់ពណ៌បាទអញ្ចឹងគ្រប់ពណ៌មកអញ្ចឹងពណ៌លឿងហើយវាចូលពណ៌ខៀវអញ្ចឹងបើវាបញ្ឈរអញ្ចឹងមកណាដើម្បីឲ្យទឹកថ្នាំវាមានលំហូរចូលខាងក្នុងហ្នឹងអូខេមកហើយតិចបិទចានេះយើងបូមហើយយើងបាញ់វាចេញវាហៀទឹកថ្នាំមកខ្លះអូខេបូមមកគ្រប់ពណ៌តោះឥឡូវបន្ទាប់ពីយើងបាញ់វាបញ្ចូលរួចណាបើបញ្ចូលរួចយើងមកមើលអត្តយោដែលយើងកាត់ចេញកាត់ចេញដៃនៅជាប់ម៉ាស៊ីនណាបាទអញ្ចឹងយើងក៏វះតយូនឹងដែរមិនវះឲ្យបកបកបដាច់ចេញគ្នាមកដើម្បីឲ្យវាស្រួលឲ្យញាត់ចូលណាអូខេមកវះអញ្ចឹងមកហើយយើងញាត់វាទៅតាមពណ៌មួយមួយឲ្យត្រូវតាមពណ៌ណាយើងញាត់ច្រឡំពណ៌បាទអញ្ចឹងបានវារៀងប្រឡាក់ដៃបន្តិចហើយយើងយកញាត់មកនេះពណ៌លឿងពណ៌លឿងញាត់ឲ្យត្រូវតំណពណ៌លឿងណានេះញាត់អញ្ចឹងហេញាត់មកញាត់តាមពណ៌មួយមួយអានេះយើងភ្ជាប់រួចភ្ជាប់រួចជាមួយទឹកថ្នាំយើងលើកហើយយើងលើកឲ្យខ្ពស់អញ្ចឹងមកលើកមកក៏ទឹកថ្នាំអត់ហូរដែរឃើញទេអូខេលើកមកក៏ទឹកថ្នាំអត់ហូរដែរអត់បាច់ចេញពីតយូទេអញ្ចឹងងាយស្រួលក្នុងការប្រើប្រាស់ទឹកថ្នាំចាប់ដើមជ្រាលមកវិញឃើញទេវានៅថេងាយងាយអញ្ចឹងមួយមួយត្រូវការតាក់ទងមកបានណា គេមានលក់ណាអានេះយើងដាក់ចូលអង្គុំវាទៅដាក់ចូលវិញទៅដើម្បីឲ្យវាស្អាតអញ្ចឹងសោកវាតាមតាណើមកបាទសោកសកត់សោកសកត់វាមកអញ្ចឹងរបៀបដាក់វាតែប៉ុណ្្នឹងឯងអញ្ចឹងមកត្រូវការទិញគ្រាប់ទឹកថ្នាំហ្នឹងទៅមកទិញបានដាក់ឲ្យសកត់ដាក់ឲ្យសកត់វាមកអានេះបន្ទាប់ពីយើងផ្គុំរួចអញ្ចឹងម៉ាស៊ីនយើងអត់មានអីញ៉ៃញ៉ៃទៀតទេបាទអញ្ចឹងយើងចូលមកមើលម៉ាស៊ីនយើងវិញគេមកឆ្នុក sensor មកអីចឹងណាបាទអញ្ចឹងបានតម្លើងចូលម៉ាស៊ីនវិញគឺអត់មានពាក់ព័ន្ធអីជាមួយម៉ាស៊ីនទេតែហេតុយើងស្អាតស្អាតនេះយើងជូតស្អាតវាស្អាតមកហើយគ្រាប់ទឹកថ្នាំមកដកចេញដកចូលអីអត់ចាំបាច់គៀបតយោទេបាទពីមុនយើងចង់ដកគ្រាប់ទឹកថ្នាំបាញ់ទឹកថ្នាំដោះហេតុដោះអីយើងដោះតយោយើងគៀបតយោច្បាត់តយោតែឥឡូវមិនបាច់ទេណាយើងមើលទៅអត់មានច្បាត់ទេអានេះយើងដាក់ឲ្យស្រួលមកយើងបាត់កាវយើងអីអញ្ចឹងណានេះអូខេយើងយើងឆ្នៃខ្លួនឯងទៅដាក់ចេះក៏បានចង់ដាក់មកចេះក៏បានបាទចង់ដាក់ជាប់កំប៉ុងទឹកថ្នាំចេះក៏ដាក់បានដែរអីទេគឺមិនឲ្យតែយើងឆ្នៃគិតថាស្រួលខ្លួនឯងណានេះដាក់ចេះក៏បានដែរអញ្ចឹងទឹកថ្នាំវាអត់មានហូរអីទេនេះបន្ទាប់ពីយើងចាប់ចូលនោះដាក់គ្រាប់ចូលហើយនេះយើងច្បាត់យើងចង់ដាក់តាណាក៏បានដាក់នៅនេះក៏បានបដាច់វាចោលអញ្ចឹងក៏បានបាត់ជាប់នៅនេះក៏បានស្កុតមកពីកៅទៀននេះក៏ដាក់ប៉ុណ្្នឹងទេរបៀបធ្វើវាចឹងមកត្រូវការទិញអាសម្ភារៈធ្វើកុំឲ្យតយោទឹកថ្នាំគ្រាប់ទឹកថ្នាំយើងឆាប់ដាក់ទឹកថ្នាំអីគឺអាចទៅមកទិញបានញ៉ាំ sensor ចូលនោះឡុកបាទអ្នកដើរនេះទេប៉ុណ្ណឹងបាទនេះបូមទឹកថ្នាំទៅនេះអញ្ចឹងម៉ាស៊ីនចាប់ដើមយើង clean head នោះ clean head ទៅទឹកថ្នាំបូមតែវាដឹងតែទៅមុខទឹកថ្នាំដឹងតែទៅមុខអត់ថយក្រោយទេទឹកថ្នាំហ្នឹងទៅហ្នឹងឃើញទេបាទវាតាម clean ហ្នឹងអញ្ចឹងអត់ថយក្រោយទេហើយនេះយើងឆ្នៃយកទៅបិទនៅតាណាតាណៃអីស៊ីសងខ្លួនឯងទៅចោលយើងទៅទុកទៅអញ្ចឹងរបៀបប្រើមានប៉ុណ្្នឹងទេអានេះយើងភ្ជាប់ជាមួយទៅចូលអត់ពាក់ព័ន្ធនឹងម៉ាស៊ីនទេណាបាទដាក់តែប៉ុណ្្នឹងមកទឹកថ្នាំអត់ហូរថយក្រោយទេបាទងាយស្រួលមែនតើមានមួយមកខ្ជិលបាញ់ទឹកថ្នាំអីហ្នឹងដាក់អានេះដែរ។